សនាបញ្ញាភ្លឺជ្រាបឃើញពន្លឺព្រះធម៌ពិតព្រះអង្គវេញមុតដូចកំបិតណាត្រួមត្រាយផ្លាតាមមកតែបបសុសៀលនេះគឺដល់លោកគ្រូចាំឆ្នាំហើយនិយាយគ្រូប្រំចារនីគាត់បានអរខ្ញុំកណ្ដាលជួយក្នុងកម្មវិធីសិក្សាក្នុងវត្តដែលចលនៃវាយឡើងចាំខ្ញុំកណ្ដាលមិនជាអ្នកចេះទេគាត់ជួយការខ្លះក្នុងបណ្ដុំហើយសម្បើបាសាអបនេះបាសាបាសាអបនេះដើម្បីយើងសិក្សាអំពីមេរៀនរបស់យើងទាំងអស់គ្នាបាទអញ្ចឹងនៅក្នុងត្រាទី3នេះគឺពលអំពីកម្មដ្ឋាន11ដែលជាបាយសម្រាប់ទូលមានចិត្តហើយសំដៅយកបុគ្គលជារាគៈចរិតថែមទៀតអបុគ្គលជារាគៈចរិតអញ្ចឹងទាំង11នេះគឺសរុបចំពោះបុគ្គលរាគៈចរិតអញ្ចឹងនៅក្នុងកម្មដ្ឋានទាំង11នេះគឺស្ថិតនៅក្នុងឆ្នាំបឋមទី2នៅឡើយទេណាលោកយាយណាបាទស្ថិតនៅក្នុងបឋមឆ្នាំទី2នៅឡើយទេព្រោះនៅក្នុងបឋមឆ្នាំទី2សិក្សាអំពីកម្មដ្ឋាន35យើងបានដឹងបានឃើញនៅក្នុងគ្រូកសលហើយដែលមានអនុសតិ10កសិន10អសប10ព្រមទាំងកាយកតាសតិអនាបានសតិព្រមហៀ3ទាំងអស់35កម្មដ្ឋានអញ្ចឹងវិព្រឹកមិញយើងបានសិក្សាអំពីកម្មដ្ឋាន10បៃខំពុទ្ធានសតិឥឡូវយើងចូលមកដល់កម្មដ្ឋាន11ដែលជាបាយសម្រាប់ទូលមានចិត្តដូចគ្នាដែលមានកសិន10និងកាយកតាសតិ1អញ្ចឹងតាមនិយាយគ្រូសំសុមនីគាត់បានបង្ហាញប្លង់ហើយនឹងបញ្យលខ្ញុំគណៈអាត្មាឲ្យបញ្យលប្រពន្ធនៅក្នុងកិច្ចតំពាល់ទី1ខ្លះតំពាល់ទី1ខ្លះអញ្ចឹងនៅក្នុងការចម្រើននៅអសត់កម្មដ្ឋានទាំង10តើវាមានលក្ខណៈនៅក្នុងដំណើរនៃការបប្រតិបត្តិនោះដូចម្ដេចហើយកម្មដ្ឋាននេះសំបញ្ជាក់ដែរកម្មដ្ឋានពីត្រឹកមិញទាំង10ហ្នឹងគឺមានត្រឹមតែសភាវៈធម៌ជាអារម្មណ៍អត់មាននិមិត្តទេហើយចូលមកដល់កម្មដ្ឋានទាំង11នេះគឺ
មាននិមិត្តជាអារម្មណ៍ទាំងអស់ណាមាននិមិត្តជាអារម្មណ៍ទាំងអស់អសត្វដាប់ហ្នឹងកាយកតាសតិមួយហ្នឹងគឺមាននិមិត្តជាអារម្មណ៍ទាំងអស់ណាមានមាននិមិត្តអញ្ចឹងទី1ឧត្តមេតកអសត្វហើមពពងឡើងទី2វិនិលកអសត្វហើមមានពណ៌ខៀវដោយច្រើនទី3វិបបកអសត្វហើមមានផ្ទុះហូរទៅខាងលើខាងក្រោមទី4វិឆត្តកអសត្វដែលគេកាត់ដាច់ពាក់កណ្ដាលខ្លួនទី5វិខាយតកអសត្វដែលសត្វក៏គេស៊ីមានសំណាមរលុះរលាយផ្សេងផ្សេងទី6វិខត្តកអសត្វដែលគេកាត់ផ្ដាច់ចេញពីគ្នាជាកំណាត់រត់រាយទៅផ្សេងផ្សេងទី7ហតវិខត្តកណាហតវិខត្តកអសត្វដែលគេកាប់សត្វមានស្នាមវៀមមានស្នាមសំរវៀមទី8លោហិតកៈអសត្វដែលត្រូវប្រហាអសត្វត្រូវប្រហាមានឈាមហូរស្រោចស្រពទី9បុលោវកៈអសត្វមានដង្កូវចោះហូរចេញតាមទ្វារទាំង9ទី10អធិកៈអសត្វមានតែរៀងឆ្អឹងរត់រាយខ្ចាត់ខ្ចាយទៅផ្សេងផ្សេងព្រមទាំងទី11កាយយកតាសតិឬអាការៈ32មានកេសាសក់ជាដើមណានៅក្នុងកម្មដ្ឋានទាំង11នេះគឺមានអំណាចឲ្យសម្រេចដល់ទៅថ្នាក់បឋមឈានថ្នាក់បឋមឈានហើយនៅក្នុងបឋមឈាននេះគឺសម្រាប់ក្នុងថ្នាក់មធ្យមប៉ុណ្ណោះសម្រាប់យើងជាយោគាវចរថ្នាក់បឋមគឺចម្រើនយកត្រឹមឧបចារឈានណាអញ្ចឹងបានយើងឃើញសញ្ញាព្រួញចេញពីកម្មដ្ឋានទាំង11នឹងមកឃើញសញ្ញាព្រួញបាញ់ទៅខាងលើខាងក្រោមដាក់អានុភាពមកបានមានអីឧបចារឈានអបនាឈានហើយបឋមឈានអញ្ចឹងនៅក្នុងការចម្រើនយើងក្នុងឆ្នាំបឋមនេះគឺការសិក្សារបស់យើងយកត្រឹមតែឧបចារឈានចិត្តប៉ុណ្ណោះអត់យកនៅបឋមឈានទេព្រោះនោះជាបែកឆ្នាំមធ្យមវិបស្សនាដែលត្រូវសិក្សាអញ្ចឹងកុំឲ្យច្រឡំគ្នាហើយនៅក្នុងនោះគឺមានវិសទ្ធិទាំង2ជារិគលកម្មដ្ឋានទាំង11នេះនៅពេលណាដែលបដិបត្តិបានហើយរមែងបាននៅវិសទ្ធិទាំង2ជារិគលដើម្បីឈានចូលទៅកាន់វិបស្សនាបញ្ញាព្រោះវិសទ្ធិ2នេះជារិគលរបស់វិបស្សនាអញ្ចឹងបានន័យថានៅក្នុងកម្មដ្ឋាននីមួយៗចាប់ពីអនុសតិមកទល់នឹងកម្មដ្ឋាន11នេះគឺជាបែកខាអប់រំចិត្តឲ្យស្ងប់ដូចគ្នាគ្រាន់តែគួបទៅតាមចរិតខុសគ្នានិងអធិស្ស្រ័យខុសគ្នាប៉ុន្ត
នៅឬគុល2ហ្នឹងវិបស្សនាបញ្ញានៅខាងលើគេណាយើងមើលក្នុងប្លង់ណាអញ្ចឹងក្នុងការបដិបត្តិជាដំបូងដើម្បីបាននៅសេចក្តីស្ងប់ស្ងប់ចិត្តដែលស្ថិតនៅក្នុងសីលវិសុទ្ធចិត្តវិសុទ្ធដែលមានគុណធម៌ទៅតាមអំណាចនៃកម្មដ្ឋានអញ្ចឹងបាននៅវិសុទ្ធទី2ហ្នឹងហើយគឺចូលទៅកាន់វិបស្សនាដូចគ្នានេះចូលទៅកាន់វិបស្សនាដូចគ្នាអញ្ចឹងនៅក្នុងការចម្រើនអសត់នេះវាមានពីរសន្តានមួយចម្រើនអសត់ខាងក្រៅមួយចម្រើនអសត់ខាងក្នុងដោយអីដោយបរកម្មជីវ័នឬក៏ជាខាងដើមមនោទ្វាររាវចនៈជីវ័នបានន័យថាការចម្រើនដំបូងឡើយនៃអសប្បកម្មដ្ឋានចិត្តនោះត្រូវរៀបរោគនៅអីអសប្បទី1អត្តមេតកៈឬអត្តមេតកៈអសប្បហើមប៉ោងឡើងរៀបរោគនៅអសប្បនោះយកមកជាអារម្មណ៍ជាមនោទ្វាររាវចនៈនៃចិត្តរៀបរោគនៅអារម្មណ៍របស់អសប្បកម្មដ្ឋានបានបរិកម្មជីវ័នធ្វើការបរិកម្មនៅអត្តមេតកំអសប់ហើមប៉ោងឡើងអសប់ហើមប៉ោងឡើងធ្វើទុកក្នុងចិត្តនឹងមួយបែបទៅមួយបែបមួយទៀតគឺទៅផ្ដិតយកថតយកនៅអសប់ខ្មោចងាប់ស្រាប់ដែលកំពុងតែហើមប៉ោងដែលនិយាយថាមិនទាន់ឆ្លាប់បានចម្រើនទេច្រើនតែខ្មិចរអត្មងបើទៅខ្មោចងាប់ស្រាប់យកភ័យទៀតមិនត្រឹមតែភ័យបើមិនភ័យជួនកាលក៏ស្ពើមដែរតហើមតោភ្នែកលៀនដាក់ធ្លាក់ស្តាមកដីសម័យលេងហ៊ានបើទ្វារទៀតក្នុងសម័យកាលព្រះគឺពិខុសទាំងឡាយលោកតែងតែនិយមអសប់កម្មដ្ឋាននឹងដែរដូចជាមហាកាលលោកទៅចម្រើនអសប់នៅទីព្រៃទីបច្ឆាទីណាដែលគេយកខ្មោចទៅចោលយកខ្មោចទៅដុតណាដើម្បីឲ្យឃើញហើយធ្វើនៅបរិកម្មនិមិត្តធ្វើនៅបរិកម្មនិមិត្តចំពោះអសប់ដែលកំពុងតែហើមប៉ោងនោះណាដើម្បីកម្ចាត់បងនៅតម្រេកជាសេចក្តីត្រេកត្រអាលទៅតាមផ្លូវចិត្តកាលថាលះបងនៅតម្រេកអញ្ចឹងកម្មដ្ឋានបានសង្គ្រោះចូលនៅក្នុងបុគ្គលរាគៈចរិតបានឯងលំនាំចរិតអ្នកមានតម្រេកត្រេកត្រអាលចំពោះរូបចំពាក់ចំពោះរូបអញ្ចឹងនៅពេលណាដែលចាប់ដើមពិចារណានៅអសប្បកម្មដ្ឋានប្រកបទៅដោយបដិគោលភាពហើយប្រកបទៅដោយឈាមគោះពើមរអើមហើយឃើញនៅការដែលបែកឈ្លាយនៃរូបកាយនៃអសត់នោះសភាពនៃចិត្តនោះវាអស់នៅតម្រេកដែលវាតោងយកនៅរូបស្រស់ស្អាតស្រស់ល្អហើយតែកាលណាអត់ឃើញនៅអសត់នឹងទេសភាពចិត្តនោះវាមានសភាពយ៉ាងម៉េចជាប់ឆ្ងាញ់នៅរូបស្អាតរូបល្អបើថាឃើញរូបកើតឡើងមិនត្រឹមតែឃើញទេពិចារណាទៀតពិចារណានៅលក្ខណៈព្រមទាំងអនុខ្ជិញជាអ្នកតាតម្រេចនឹងវាកើតឡើងដោយការត្រេះរិះក្នុងឯងអ្នកកើតឡើងដោយការត្រេះរិះ
បានន័យថាឃើញរូបបើលោកតាឃើញរូបលោកយាយវិញសលឹងចាប់តាំងពីចុងជើងដល់ចុងសក់ហើយសលឹងតាំងពីមុខតាំងពីដងខ្លួនអាហ្នឹងសលឹងលក្ខណៈណាដល់សលឹងនៅអនុជិញជាអ្នកឃើញមុខដូចតងអាលោងឃើញប្របោមាត់ដូចតងក្រហមណាអាហ្នឹងអនុជិញជាអ្នកលក្ខណៈមួយអលើមួយអលើហើយដល់ចាប់ពិចារណាអញ្ចឹងទៅវាកោតនៅតម្រេកតើឃើញស្អាតពេញចិត្តរីករាយអ្នកតម្រេកវាកើតពីអារឿងអារឿងពិចារណាដែលប្រគុណម្ចាស់អញ្ចឹងឃើញរូបនារីស្អាតអញ្ចឹងទៅមិនត្រឹមតែឃើញទេពិចារណាទៀតណាដល់ពិចារណាកោតតម្រេកបើមិនពិចារណាអត់កោតទេធម្មតាបានតែចាប់ពិចារណាលក្ខណៈណាអនុជិញជាអ្នកអានឹងកើតឡើងណាចម្រើនឡើងណានេះចម្រើនឡើងរឿងរ៉ាវក្នុងសម័យព្រះក៏ច្រើនដែរព្រះអង្គរឿងរ៉ាវហ្នឹងដូចជារឿងរ៉ាវពិខុសកំឡោះជាមួយនាងសេរីមាអីព្រះអង្គដឹងគុណចាស់ធ្លាប់រៀនធ្លាប់ប្រែនៅធម្មបត្តិអីបានឃើញឬប្រគុណម្ចាស់អីធ្លាប់មើលរឿងជាដកអីបានឃើញដោយមិនបានឃើញនៅអាសពនឹងឯងសង្កល់ត្រឹមតែស្អាតណាសង្កល់ត្រឹមតែស្អាតល្អហើយតន្ទឹមធម្មស្អាតល្អហ្នឹងតម្រេកដែលវាខ្លាំងពេកទៅអញ្ចឹងខ្ញុំកណានិទានបន្តិចជាឧទាហរណ៍ណានៅក្នុងអាសពហ្នឹងនៅពេលដែលនាងសេរីមាបានថ្វាយទៀនចំពោះព្រះសង្ឃព្រះសង្ឃតែងតែដាក់វេនគ្នាទៅទទួលរាល់ថ្ងៃតែងតែលន់មាត់សរសើរថានាងសេរីមាស្អាតល្អជាស្ត្រីគួរពេចពិលរមិលមើលហើយពិខោទាំងឡាយចេះតែពេញចិត្តតតគ្នាមិនដាច់មាត់សរសើរវាលន់ចូលទៅដល់សោតប្រសាទរបស់ពិខោកំឡោះហ្នឹងគិតថាអញចាំមើលដល់វេនអញមើលនាងហ្នឹងម្ដងវាស្អាតយ៉ាងម៉េចទៅបានជាគេសរសើរយ៉ាងហ្នឹងបានដល់ទៅដល់វេនទៅជួមចំថ្ងៃនាងសេរីមាឈឺទៀតដល់តែឈឺទៀតនៅពេលនោះឲ្យទាសីនាំចេញអំពីបន្ទប់មកដាក់បាតប្រគេនព្រះសង្ឃលោកគ្រាន់តែឃើញនាងកាលណាគិតដំបូងឃើញចាប់គិតត្រេះរិះជាប់ចិត្តតែឈឺហើយនៅស្អាតប៉ុណ្ណឹងចោះតម្រន់មិនទាន់ឈឺទៀតស្អាតប៉ុណាទៅមើលទៅមុខក៏ស្អាតមើលទៅរាងកាយក៏ស្អាតមិនទាន់តែងខ្លួនផងស្អាតប៉ុណ្ណឹងហើយនេះចាប់ពិចារណាណែត្រេះរិះជាប់ចិត្តជាប់ចិត្តហ្នឹងមិនលេងទេបើតាមសេចក្តីមកវិញអត់បាយតទូជាពោសឹងអត់បាយប្រហែលជាប្រហែលថ្ងៃយកនេះតម្រេកដែលវាចម្រើនឡើងណានេះនឹងរាគៈចរិតវាកើតឡើងពពុតជាម្ចាស់លោកដឹងហើយក្នុងសម័យកាលនោះនាងសេរីមាក្រោយពីរាប់បាតហើយកាលណារាត្រីនឹងក៏អស់អាយុទៅពពុតជាម្ចាស់ក៏បានប្រាប់ប្របាទពំពិសាតាកំយោទៅណាយកចងពយុលើចង់ឈើចងលមងតាមហើមប៉ោងហើយប្រកាសអ្នកក្រុងរាជគ្រឹះទាំងមូលឲ្យមកដេញថ្លៃយកនាងសេរីមាកាលនៅស្អាតនាងសេរីមា
េញថ្លៃយកដល់យកសិតតែ1000កហបណៈថ្លៃ3000កហបណៈតែណាមកមិនឲ្យច្រើនទៅទៅហើយដល់តាហាមប៉ោងប្រកាសជុំគ្នាទាំងអស់ពុទ្ធជាម្ចាស់ឲ្យដាក់ថ្លៃនាងសិរិមា1000កហបណៈមានណាយកទេអត់យកស្ងាត់ជ្រាបពីមុនបាន1000កហបណៈទៅមិនបាច់ចាំយកតនេះថយរហូតដល់ឲ្យទៅទេក៏គ្មានអ្នកណាយកទៅទៀតណាអញ្ចឹងយកត្រឹមបានត្រឹមតែនៅមានអត្តភាពរស់ខ្យល់ដង្ហើមចេញចូលដល់ស្លាប់ទៅរូបរាងកាយហើមប៉ោងមិនយកបានទេណាអត់បានទេណាអត់បានហើយនៅពេលនោះពុទ្ធជាម្ចាស់លោកនាំភិក្ខុកំឡោះនឹងទៅដែរដល់តែទៅដំបងឡើយឃើញស្អាតដល់តែទៅសានោះឃើញហើមប៉ោងនេះអត្តមានតកាំងឯអសពហើមប៉ោងតែឃើញហើមប៉ោងលើចុងជើវាជាប់សម្លឹងពិចារណាទៅនាងនេះពិមលស្អាតឥឡូវហើមប៉ោងចាប់សម្លឹងជាប់អកហនិមិត្តជាប់នេះនេះអកហនិមិត្តប្រកាសឡើងជាប់នេះចិត្តក៏ចុះសុខនៅក្នុងសមាធិបរិភពកនិមិត្តកើតឡើងបានសម្រេចអរហត្តនៅពេលដែលសម្លឹងនៅអសពគឺរូបនាងសេរីមាកើតដំរេកក៏ដោយសារនាងសេរីមាអស់ដំរេកទៅវិញក៏ដោយសារនាងសេរីមាដែរណែបានសម្រេចអរហត្តផលនៅពេលនោះអស់នៅដំរេកបានទៅជាព្រះអរហន្តមួយអង្គនេះលើករឿងនេះមកដើម្បីជាឧទាហរណ៍នៅក្នុងការដែលកើតនៅដំរេកទៅតាមបែបនៃផ្លូវចិត្តអាហ្នឹងតែកើតហើយដេកក៏មិនលក់បក់ក៏មិនហើយដែរវាខ្បៅអន្តេះអន្តេងណែកលំខួយក៏មិនសក់ដេកក៏មិនស្រួលប្រែលិចប្រែកោតវាឃើញតែស្អាតឃើញតែល្អវាចេះតែចម្រើនឡើងអាហ្នឹងអញ្ចឹងណាឲ្យតែស្រឡងទៅឃើញឲ្យកាភើភើមើលទៅឲ្យខ្លំខ្លំហ្នឹងអាហ្នឹងយ៉ាបាទណែអញ្ចឹងបានតែកាលណាដែលយើងមិនបានពិចារណាគឺវាកោតនៅដំរេកហើយដំរេកហ្នឹងគ្មានអីក្រៅអំពីការពិការត្រេះរិះហ្នឹងទេអញ្ចឹងបានឲ្យធ្វើសមាធិហ្នឹងណាតែធ្វើសមាធិទៅអាចិតហ្នឹងវាឈប់ផ្លេកខ្លួនឈប់គិតទៅអាសេចក្តីលោភសេចក្តីដំរេកឬក៏សេចក្តីខឹងក៏វាត្រមចុះដែរណែសមាធិហ្នឹងវាមានអំណាចដល់ប៉ុណ្ណឹងអញ្ចឹងក្នុងកម្មដ្ឋានទាំងឡាយ35នេះគឺជាចំណែកមួយមួយជាឧបាយសម្រាប់អប់រំចិត្តអញ្ចឹងពុទ្ធជាម្ចាស់លោកមានឧបាយផ្សេងផ្សេងសម្រាប់ដល់អាជាស្រ័យសัตว์សัตว์ខ្លះដែលមានលំនាំដូចសធាចរិតចាំឲ្យចម្រើនផ្នែកខាងអនុសតិទៅបុតិចរិតអញ្ចឹងទៅចម្រើននៅមរណាឧបសមាអាហារេបរកលសញ្ញាអញ្ចឹងទៅចតុធាវដ្ឋានអញ្ចឹងទៅហើយម្ដងនេះគឺលោកសង្គ្រោះនៅក្នុងបកលរាគៈចរិតបើយើងឃើញចម្រើនឃើញតារារាគៈហ្នឹងវាត្រមចុះព្រោះអីសម្លឹងទៅវាឃើញតអត់ស្អាតឃើញតហើមប៉ោងហើមប៉ោងហើយយ៉ាងម៉េចមកទៀតអស់ពីហើមប៉ោងវិនិលកម្មទៅជាខៀវឡើងខៀវហើយយើងសម័យឥឡូវអត់មានខ្មោចចម្រើនអសពទេតែស្លាប់ហើយកាលណាក៏ដុតអស់ហើយពីមុនគាត់ຕົកបានយូរថ្ងៃគាត់មើលឥឡូវពីមុនក៏គេធ្លាប់ជួនកាលគេយកទៅកប់ទៅឥឡូវដីគេត្រូវប៉ាន់គេមិនសូវកប់ទេតែងាប់ដុតងាប់ដុតហើយណាគេຕົកដីគេត្នេសម្រាប់ធ្វើនេះធ្វើនោះទៅកប់ទៅវាខាតគេនោះណា
អញ្ចឹងនៅក្នុងការដែលអប់រំចិត្តដែលយើងគប្បីពិចារណានៅក្នុងអត្តភាពអញ្ចឹងអាសពហ្នឹងវាមានពីរបែបអញ្ចឹងដែលយើងផ្ដិតយកពីអាសពខាងក្រៅមកជាឱកាសនិមិត្តធ្វើនៅបរិកម្មជីវ័នសម្លឹងកាលណាហើយចិត្តហ្នឹងរាវរកអាការសម្លឹងហ្នឹងយកមកផ្ដិតធ្វើទុកក្នុងចិត្តដោយបរិកម្មជីវ័នណាដោយបរិកម្មជីវ័នបរិកម្មធ្វើទុកក្នុងចិត្តដោយអត្តមេតកៈអាសពហើមប៉ោងហើយអត្តមេតកៈអាសពហើមប៉ោងហើយរហូតដល់អាសពហ្នឹងវាកើតជាឱកាសនិមិត្តប្រកបនៅក្នុងភ្នែកកើតឡើងណាឃើញចង្អាងហើមប៉ោងនៅក្នុងមុខមិនបើឃើញហើមប៉ោងហ្នឹងណាបាត់ភ្នែកហ្នឹងឃើញព្រោះអីកម្មដ្ឋាននេះមានអីជានិមិត្តអត់មានធម៌មកជាអារម្មណ៍ក៏អត់ទេគឺមាននិមិត្តអាសពហើមប៉ោងហ្នឹងអញ្ចឹងបានលោកតលដោយផ្លូវគឺមាននិមិត្តមកជាអារម្មណ៍អញ្ចឹងនិមិត្តហ្នឹងគឺវាកើតឡើងមួយមួយទៅតាមអង្គធម៌នៃអាសពហ្នឹងអញ្ចឹងអ្នកចម្រើនហ្នឹងគឺត្រូវចូលទៅតាមអង្គនៃអាសពនីមួយនីមួយហើយការចម្រើននៅក្នុងកម្មដ្ឋានទាំងអស់នេះមិនមែនថាដល់តែគ្រប់11ហ្នឹងបានឆ្នាក់ឧបចារឈាននិងបឋមឈានទេគឺបានតែមួយក៏ដោយក៏ឈ្មោះថាបាននៅឧបចារឈានឬក៏បឋមឈានដែរតាមបានឆ្លើយចឹងប្រគុណម្ចាស់សួរទៀតលើហ្នឹងសួរថាដល់ចម្រើនទាំង10បានយ៉ាងម៉េចអត់ទេណាអូសួរពីរដងហើយឡៃហ្នឹងបើចប់សួរទៀតអញ្ចឹងបានតែមួយក៏ដោយក៏ស្ថិតនៅក្នុងគុណធម៌នៃឧបចារឈានដែរណែអំណាចនៃអ្នកអសត់ហ្នឹងបើបានគ្រប់ទាំង11ហ្នឹងគឺរឹងរឹតតែប្រសើរណែរឹងរឹតតែប្រសើរអញ្ចឹងនៅក្នុងអង្គនៃធម៌ដែលយើងគប្បីចម្រើនយើងមានផ្លង់នេះហើយយកទៅចម្រើនមួយមួយឲ្យប្រកបហើយជាពិសេសការចម្រើនបើសិនជាយើងមិនច្បាស់កុំចេះតែចម្រើនណាមុននឹងចម្រើនត្រូវស្គាល់កម្មដ្ឋានឲ្យច្បាស់សិនទៅស្គាល់អារម្មណ៍របស់កម្មដ្ឋានឲ្យច្បាស់មុននឹងចម្រើនត្រូវឲ្យចាំមេត្តាចាំមេត្តាហើយត្រូវដឹងវិធីនៃការចម្រើនដឹងវិធីនៃការចម្រើនឲ្យត្រូវស្គាល់នៅអារម្មណ៍របស់កម្មដ្ឋានទាំងផងនៅក្នុងលក្ខណៈនៃការចម្រើនអសត់នេះគឺមានបរិកម្មនិមិត្តឧកហានិមិត្តនិងបរិភិកនិមិត្តហើយនៅក្នុងការចម្រើននេះគឺត្រូវចម្រើនឃើញទាំង10ហើយត្រូវប្រកបទៅដោយបដិគោលភាពហើយត្រូវប្រកបទៅដោយអីទៅដោយការពិនិត្យនៅលក្ខណៈសន្តានពណ៌សម្បល់នៃអសត់នីមួយៗឲ្យច្បាស់តើអសត់វត្តមានតកៈហើមប៉ោងនឹងហើមប៉ោងដោយរបៀបម៉េចអសត់ដែលមានការហើមដែលមានហើមហើយមានពណ៌ខៀវតើឃើញនៅលក្ខណៈពណ៌ខៀវទេដូចនៅក្នុងសក្តិទេនេះត្រូវផ្ទៀងផ្ទាត់នៅក្នុងខ្លងហ្នឹងណាព្រោះយើងពេលខ្លះចម្រើនអាត្មាលើនិយាយខ្លះចម្រើនខ្លាំងហ្មងតែមកភ្នែនចប់អសត់ទាំង10មិនដឹងថាចម្រើនយ៉ាងម៉េចឬក៏និស័យចាស់ខ្លាមែនឬក៏យ៉ាងម៉េចប៉ុន្តែសពនេះអត់មែនយើងបើយើងចម្រើនទៅវាកម្រណាស់អ្នកបុគ្គលដែលឈានទៅដល់រឿងកម្មដ្ឋាននិមិត្តសម្បីបច្ចុប្បន្ននេះក្រណាស់
សម័យបងគ្រូយើងសបោនេះសម័យលោកយាយគ្រូមុនមុនហ្នឹងគឺសបោច្រើនណាស់នៃកម្មដ្ឋានទាំង35ហ្នឹងគឺចប់ចង់ទាំងអស់ដល់សម័យយើងក្រោយនេះតាណាបានសតិមួយហ្នឹងព្រោះផ្លូវធម៌អត់ចង់ឃើញទេណាតាមួយហ្នឹងភាគច្រើននៅតែមិនរកផ្លូវមិនតាន់ឃើញសម្បីតែខ្យល់បួនតកូលហ្នឹងក៏សួរមិនតាន់ដឹងច្បាស់ដែរណាសម័យកាលយើងខាងក្រោយនេះដោយសារយើងមិនបានពិចារណាអប់រំឲ្យវាដល់កម្រិតម្ល៉េះហើយសភាពនៃធម៌ទាំងឡាយនោះក៏មិនមែនកើតឡើងហើយធម៌នេះកើតឡើងទី1ទាមទារការព្យាយាមទី2ទាមទារគប់សុំជួនជាមួយនឹងឧបនិស្ស័យណាលុះត្រាតែឧបនិស្ស័យមានពីអតីតសន្សំទុកផងទើបវាសម្ពយុទ្ធទៅជាមួយនឹងសេចក្តីព្យាយាមបានលោកយាយខ្លះស្ងប់អាណាបាណសតិឡើង3-4ឆ្នាំប៉ុន្តែនៅតែរកសន្តិសុខអត់ឃើញនៅតែរកមិនឃើញហើយដល់តែរកមិនឃើញអញ្ចឹងបើក្នុងការសិក្សាក្នុងបឋមវិបស្សនាមាន3ឆ្នាំឆ្នាំទី2ទៅចប់ទាំងកម្មដ្ឋាន35ចុះបើហ៊ានបានតែអាណាបាមួយមិនស្ងប់3ឆ្នាំទៅហើយនៅតែហ៊ានទៀតយ៉ាងម៉េចដល់តែចប់35បានឡើងស្រាក់ឬក៏យ៉ាងម៉េចអត់ទេបើបានតែអាណាបា100អញ្ចឹងទៀតត្រូវតែឡើងថ្នាក់ហើយឡើងថ្នាក់ហើយចម្រើនវាអត់កើតទៀតមិនតាន់ច្បាស់ទៀតតើនៅតែរៀនមកជីវិតយ៉ាងម៉េចអត់ទេឲ្យតែបានស្គាល់នៅសេចក្តីស្ងប់នាមបរមត្តរូបបរមត្តត្រៃលក្ខធម៌រហូតដល់អនុបស្សនា7ណាអាចប្រឡងបាននេះគុណធម៌ត្រឹមប៉ុណ្ណឹងនៅក្នុងសេចក្តីខ្លះអាត្មាធ្លាប់លើលោកគ្រូធម្មាចារ្យមិនដឹងថាអានេះក៏នៅលើតតគ្នាទេប៉ុន្តែគ្រាន់តែជួយកែលម្អខ្លះគាត់ថាចម្រើនកម្មដ្ឋានដល់ឲ្យគ្រប់ទាំង35បានប្រឡងបានហើយបានធ្វើគ្រូបានបើថាមិនបានគ្រប់35ទេប្រឡងក៏មិនបានធ្វើគ្រូក៏មិនបានហើយធ្វើម៉េចទៅចឹងគ្រប់គ្នាប្រកាសជាទៅមិនរួចទេដល់តែឧបនិស្ស័យយុយយខ្លះគាត់ចាស់ឆ្លាលោកតាខ្លះគាត់ចាស់ឆ្លាទើបអាចងាយឆាប់កើតឆាប់បានជួនកាលទៀតការចម្រើនមានលក្ខណៈផ្សេងទៀតផ្សេងម៉េចជួនកាលមេត្តាធម៌ចឹងរៀបអនុសតិ10ព្រមមហិអសប10ប្រសិន10ព្រមមហិ3អាណាបានសតិព្រមទាំងកាយកតាសតិយកច្បាប់មកបង្រៀនអត់យល់ក្នុងកិច្ចបដិបត្តិហើយអត់យល់អាជាសាយសោះខ្លាំងហ្នឹងឃើញខាងដើមហ្នឹងអញ្ចឹងដល់ទៅទៅបរៀនយើងអត់បានយល់ហ៎អត់បានយល់ពីវិធីសាស្ត្រចូលទៅដល់ចាប់ចម្រើនអនុសតិមុនគេព្រោះដើមធម៌មុនគេអញ្ចឹងអត់ឲ្យចម្រើនអីទៀតទេចម្រើនអនុសតិបានមិនឲ្យចម្រើនចម្រើនអសប់ចម្រើនអសប់បានមិនឲ្យចម្រើនកសិនបើថាមិនបានទេគឺអត់អាចឆ្លោះបានទេព្រោះវាខុសគោលការណ៍ណែនឹងគោរពគោលការណ៍ប៉ុន្តែអត់បានគោរពដោយកិច្ចដែលគប្បីមើលថាតើចរិតនោះគប្បីចម្រើននៅធម៌ណាមុនធម៌ណាក្រោយហើយសេចក្តីបដិបត្តិនៅក្នុងធម៌ណាមុនធម៌ណាក្រោយអត់បានដឹងនោះដល់អញ្ចឹងទៅគោរពនៅក្នុងកិច្ចសម្បីតែចម្រើននៅក្នុងកសិនក៏ដោយលោកយាយខ្លះអាចាស្រ័យមិនមែនកើតឡើងទេដោយបតវ័យកសិនមុននេះជួនកាលកើត
មានចឹងហើយលោកយាយមានចឹងទេអត់យកទេណាដល់តកាទៅតាមលំដាប់បានយកអត់ទេកុំបង្រៀនចឹងក្នុងកសិនទាំង10នោះអាចាស្រ័យឃើញមួយណាក៏បានដែរឲ្យតែគ្រប់ទាំង10ច្បាស់ប្រកបទាំង10ប្រកបដោយបរិកម្មនិមិត្តអង្គហានិមិត្តនិងបរិជាកនិមិត្តនៅក្នុងកសិនទាំង10នោះកើតមួយណាមុនក៏បានដែរប៉ុន្តែដល់ពង្រៀនគេវិញត្រូវពង្រៀនអីមុនគឺពង្រៀនតាមលំដាប់មុនអត់មែនតែពង្រៀនតាមខ្លួនឯងអង្គុយមុនទេណាតែខ្លួនឯងអង្គុយកើតអីយកទៅពង្រៀនគេឲ្យអង្គុយកើតតាមខ្លួនឯងទៅតាមលំដាប់នឹងដែរបើមិនកើតតាមលំដាប់របស់ខ្លួនទេអត់ត្រូវទេអត់ទេណានឹងចំណុចសំខាន់ខ្លះខ្ញុំកណាស្មោះចង់ប្រគេនដែលជាមធ្យោបាយសម្រាប់យើងជាគ្រូសាស្ត្រនិងគ្រូនេះអត់ត្រូវទេអញ្ចឹងវាមានអាជាស្រ័យអញ្ចឹងហើយបើយើងជួនកាលអ្នកខ្លះមានអាជាស្រ័យដូចលោកគ្រូបានទេសកសែតច្រើនហើយដូចជារឿងកូនជាងមានហ៎អាជាស្រ័យរបស់គេពលឺពណ៌អីពណ៌ក្រហមហើយដល់ទៅឲ្យរយផ្សេងអត់ត្រូវរយប្រមាណឆ្នាំដល់សរីបាត់អស់តម្រេះយកទៅថ្វាយព្រះហ៎ព្រះឲ្យចម្រើនតាមអាផ្លេតបានសម្រេចមគ្គផលនេះដល់អត់យកអាជាស្រ័យហ៎យើងអត់បានដឹងអាជាស្រ័យអញ្ចឹងបាននៅក្នុងផ្លង់នេះគឺលោកយាយគ្រូសំសុភនីក៏បានលើកឡើងជាគោលឲ្យបានបញ្ជាក់នៅក្នុងចរិតនីមួយនីមួយឲ្យយើងបានយល់នៅក្នុងការសិក្សានៅក្នុងបឋមវិបស្សនារបស់យើងអញ្ចឹងការដែលយើងត្រូវរៀននៅក្នុងចំណុចទាំងអស់នេះកុំឲ្យរៀនហួសកម្រិតកុំឲ្យរៀនហួសកម្រិតនៅក្នុងគោលផ្លង់នេះគឺលោកយាយគ្រូក៏បានបញ្ជាក់ច្បាស់ឲ្យដល់ខ្ញុំកណាអាត្មាវិញថាគុណធម៌ត្បិតតែបានត្រឹមបឋមឈានជាកម្មដ្ឋានទាំង11នេះមែនប៉ុន្តែអ្នកសិក្សាក្នុងថ្នាក់បឋមត្រូវយកត្រឹមតែឧបចារឈានប៉ុណ្ណោះណែតើបង្រៀនលើសពីនឹងខុសអត់ត្រូវទេនេះអត់ត្រូវទេខុសនៅក្នុងគោលការណ៍នៃកម្មវិធីសិក្សាថ្នាក់បឋមយកត្រឹមឧបចារឈានថ្នាក់មធ្យមយកត្រឹមបឋមឈានថ្នាក់ឧត្តមយកត្រឹមអបនាឈានអញ្ចឹងខុសគ្នាអញ្ចឹងតើកាលណាដែលយើងរៀនមិនបានទៅតាមគោលនឹងឯងបានជាយើងសិក្សាចេះតែខ្វែងគំនិតខុសផ្លូវជួនកាលពៀនសោះឆ្នាំទី1ប៉ិនពៀនរហូតដល់កម្មដ្ឋាន35ពៀនរហូតដល់កម្មដ្ឋាន40កម្មដ្ឋាន40វាដល់ឆ្នាំដំដែរហើយរៀនទៅបឋមឆ្នាំទី1ហើយសិតតែចប់កម្មដ្ឋាន40អស់ហើយគិតតែម៉េចអាហ្នឹងនឹងហើយដែលខុសផ្លូវដែលខុសគោលការណ៍ណាខុសគោលការណ៍មកសម័យឥឡូវគេក្មេងៗណាដែលវាជ្រុលដែលវាច្រឡឹះបើដែលនេះគេហៅថាក្មេងទំនើបហើយដល់យើងអានោះវាចូលលក្ខណៈគ្រូទំនើបណាហើយសិស្សចេះតែរៀនផ្ដេសផ្ដាស់អានោះគេហៅសិស្សទំនើបអញ្ចឹងប៉ះលោកគ្រូកំពុងនិយាយហ្នឹងថារៀនសិស្សមិនស្រួលហ្នឹងគ្រូទំនើបដូចគ្នាណាបានអីបានថាទំនើបព្រោះมันបានរៀនទៅតាមគោលការណ៍របស់កម្មវិធីបងប្រសពបានតម្កល់ទុកសម្រាប់យើងដល់តែมันបានពង្រៀនទៅតាមគោលការណ៍ដល់អញ្ចឹងខុសផ្លូវខុសខ្លាំងលោកយាយខ្លះឆ្លប់មកសួរអាត្មាដល់ឯណាសមាបត្តិ8ហើយសួររៀនថ្នាក់អីគេថ្នាក់បឋមហើយសួរដល់សមាបត្តិ8លេងដល់ខ្លះហ្នឹងថាទៀតលេខសិតដល់រូប
វិជា4ហើយថ្នាក់បឋមហើយថ្មីទៅបាទបឋមនេះក្នុងគោលខ្លាំងនេះបានបញ្ជាក់ឲ្យត្រឹមឧបចារៈឈានហើយទៅដល់សត្វអរូបឈានហើយទៅយ៉ាងម៉េចទៅវាខុសផ្លូវក្នុងគោលការណ៍បដិបត្តិអាត្រង់នោះឲ្យដាក់កំណត់បង្រៀនទៅខុសគ្នាយូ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 ទៅសត្វធម៌ផងគ្រូទាំងអស់យូយូប្រៀនទៅតាមការនឹកឃើញខ្លួនឯងហើយសត្វធម៌ផងគ្រូដោយសារតែយើងមិនបានយកច្បាប់នេះយកទៅអនុវត្តឲ្យបានច្បាស់លាស់ហើយបាញ់មិញនិយាយគ្រូបានចែកទៅកម្មវិធីទៀតអញ្ចឹងកម្មវិធីក៏មានខ្លងក៏មានអញ្ចឹងសង្ឃឹមថាសិក្ខាកាមគឺគ្រូសិស្សនិងគ្រូធម្មចារ្យឆ្នាំនេះគឺនឹងទទួលយកបានឲ្យទៅអនុវត្តឲ្យត្រង់ត្រូវគោលដៅគ្រូកសាលនេះគឺសម្រាប់តម្រង់ផ្លូវដល់គ្រូធម្មចារ្យទាំងចាស់ទាំងថ្មីព្រមទាំងគ្រូសិស្សដែលទើបប្រឡងបាននិទេសល្អល្អណាស់ដើម្បីត្រៀមនឹងធ្វើគ្រូនៅពេលដែលរៀនគ្រូកសាលចប់យកនៅបច្ចេកទេសនៃការសិក្សាផ្នែកគ្រូកសាលនេះយកទៅបង្រៀនទៅតាមផ្លង់ហ្នឹងតែយើងមានផ្លង់ជាគោលហើយគឺអត់ចេះខុសទេហើយមិនចេះខុសហើយឈ្មោះថាយើងគោរពទៅតាមផ្លង់ព្រះអង្គសពឈ្មោះថាគោរពទៅតាមប្រពុតហើយបើរៀនចេះតែថាតាមចិត្តនឹកឃើញនេះខ្មាស់គេហ៎លោកយាយខ្មាស់គេជួនកាលតើបង្រៀនអ្នកខ្លះគេសិតទៅសិក្សាបរិយ័តច្រើននោះគេចេះដឹងច្រើនដូចនៅក្នុងពេលឥឡូវប្រគុនម្ចាស់មកសិក្សាក៏ព្រះអង្គខ្លះសិតតែបរិញ្ញាបត្រសិតតែឌីប្លូមសាលាបាលីសិតតែវិទ្យាល័យអ្នកចេះដឹងហើយយើងរៀនចេះតែថាតាមចិត្តគេនៅរៀនច្បាប់គេថាគ្មានកោតទេនិយាយតាមការនឹកឃើញគ្មានគោលការណ៍ច្បាស់លាស់គេតេះដៀលបណ្ឌិតគេតេះដៀលវិបស្សនាទរៈនិងកន្ធទរៈវាដើរទៅជាមួយគ្នានេះឯងជាកន្ធទរៈអស់លោកយាយខ្ញុំកណាអាត្មាកំពុងតែនិយាយនឹងហើយជាកន្ធទរៈខ្លងនេះឯងជាកន្ធទរៈដែលបីយើងទៅអង្គុយថ្មិចឲ្យវិបស្សនាទរៈនឹងត្រង់ត្រូវមិនចេះតែថ្មិចអត់មើលឯណាអត់ទេតែធ្វើមិនស្រួលគេតេះដៀលហើយថាឥឡូវគេចេះច្រើនណាហើយតែយើងមិនស្រួលចេះថាតាមចិត្តគេថាលោកគ្រូនឹងរៀនតាមនឹកឃើញរៀននេះមកកញ្ចប់រៀននេះមកកញ្ចប់ឡាយណាគាត់នឹកឃើញនោះគាត់ថាទៅត្រង់ណាគាត់នឹកឃើញនោះគាត់មិននិយាយទៅអាហ្នឹងយូរយូរទៅជារៀននឹកឃើញតគ្នានឹងអត់ត្រូវទេនេះគ្រាន់តែប្រកេនចំណុចសំខាន់ខ្លះសម្រាប់ជាមជ្ឈបាយឬក៏ជាបាយសម្រាប់យើងជាគ្រូសាស្ត្រនិងគ្រូធម្មចារ្យហើយតិចថៃបងនេះក្មេងហ៊ានឯងមកទូលមានឯងចាស់ទំកាត់ម្សិលមួយថ្ងៃសោះអត់ទេក្នុងនាមខ្ញុំកណាជាគ្រូធម្មចារ្យមួយខ្ញុំកណាគឺចង់បង្ហាញនៅចំណុចខ្លះដែលខ្ញុំកណាជាគ្រូបានមានបទពិសោធន៍ហើយនឹងបានបង្រៀនកន្លងមកសម្រាប់តកេនដល់ប្រគុណម្ចាស់ថ្មីហើយនឹងជូនដល់គ្រូសិស្សថ្មីថ្មីដែលទើបប្រឡងជាប់អញ្ចឹងមិនជាថាតម្រូវណែនាំឬក៏បដៅទេគ្រាន់តែផ្ដល់ជាមធ្យោបាយសម្រាប់ឲ្យយល់ដឹងខ្លះត្រឹមប៉ុណ្ណោះដើម្បីយើងពង្រៀនទៅត្រូវទៅតាមគោលការណ៍របស់ព្រះអង្គប្រសពនឹងឈ្មោះថាយើងលើកតម្កើងព្រះពុទ្ធសាសនាឈ្មោះថាយើងគោរពគ្រូប្រសពទាំងអស់គ្នាហើយតកាលណាដែលយើងរៀនទៅតាមច្បាប់ព្រះអង្គប្រសពនឹងឈ្មោះថាយើងគោរពកាន់តាមព្រះអង្គប្រសពហើយលោកត្រេកអរលោករីករាយហើយព្រោះយើងបានធ្វើទៅតាមផ្លង់ដែលលោកបានគូស
តម្រង់នឹងចេញឆ្លងមួយមួយបាននិយាយມັນធម្មតាទេចាស់យើងខ្លាំងតរៀនតាមនឹងប្របាកផងតបងនឹងធ្វើឆ្លងនឹងទៀតតម្រង់ទៅចែកការវិភាគបឋមវិជ្ជាម្ដងតាមពិបាកយ៉ាងណានេះយើងត្រូវឃើញការលម្អរបស់ព្រះអង្គគ្រូយើងដូចនិយាយគ្រូមេងជួបានលើកឡើងអញ្ចឹងការពិបាករອບឆ្នាំជួនកាលគេស្ដីបន្ទោសឲ្យទៀតដោយសារសម្រាប់ផ្ដាល់នៅឯកសារទាំងអស់ហ្នឹងសព្វចិត្តបូជាសច្ចាមជីវិតដើម្បីឯកសារទាំងអស់ហ្នឹងសម្រាប់បង្កើតទឹកឲ្យយើងសិក្សារៀនសូត្រអញ្ចឹងយើងគួរយកច្បាប់ទាំងអស់ហ្នឹងមកគោរពតាមដែលមានគោលធម៌បឋមវិជ្ជាម្ដងមានបឋមវិបស្សនាជួនកាលសភៅឲ្យទៅរាល់ឆ្នាំប៉ុន្តែឲ្យទៅយកទៅទុកចោលអត់បានមើលទាំងអស់បឋមវិបស្សនាសង្គីសិក្ដីក្នុងហ្នឹងទាំងអស់យកទៅទុកចោលបើសួរមកបឋមវិបស្សនាហ្នឹងមានអីខ្លះអត់ដល់ជួនកាលនិយាយតែក្នុងបឋមហ្នឹងសួរឲ្យបានធေါ်ផ្លែពីណាមកហើយធေါ်តែក្នុងបឋមហ្នឹងណាដូចកដាលនិយាយគ្រូនេះបើតាមមកដឹងចាយប្រមាណឆ្នាំឬខ្លះយកទៅចោលទាំងឆ្នាំហ្នឹងបានចាប់អារម្មណ៍នេះឲ្យទៅយូរទៅហើយទៅមកចាប់អារម្មណ៍ឆ្នាំហ្នឹងដោយសារតែយើងអត់បានដឹងអត់បានយកខ្លងយកទៅពិនិត្យដោយអញ្ចឹងយកផ្លូវត្រង់មិនឃើញចេះតែដើរស្វែងស្វែងអូនេះបន្តិចអូនោះបន្តិចខ្លងមានទាំងអស់សេចក្តីបដិបត្តិក្នុងសិលសមាធិបញ្ញាមាននៅក្នុងនឹងទាំងអស់អត់ចន្លោះនៅតែយើងធ្វើអត់ការទៅប៉ុណ្ណឹងតើបើយើងធ្វើកាត់គឺបានទៅហើយនិយាយណាបានទៅហើយអញ្ចឹងវិលមកក្នុងសេចក្តីនេះវិញក៏ឲ្យប្រាសចាអញ្ចឹងការដែលយើងត្រូវយល់នៅក្នុងតម្លៃនៃគុណធម៌របស់កម្មដ្ឋានមួយមួយដែលកម្រិតដែលយើងត្រូវសិក្សាទទួលយកបានត្រឹមណានេះជាចំណុចសំខាន់ឲ្យយើងបានដឹងណាកម្លាំងគោះព្រំដែនអញ្ចឹងទោះបីតែកម្មដ្ឋាននេះមានអំណាចឋានបឋមឈានក៏ដោយប៉ុន្តែនៅតែយកត្រឹមឧបចារឈានដដែលនៃឧបចារៈជាចិត្តលោកយាយខ្លះប្រគុនម្ចាស់ខ្លះមិនតាន់យល់អំពីឧបចារៈជាចិត្តនិងបឋមជាតិដល់ហើយទេជួនកាលយល់ឧបចារៈជាចិត្តទៅជាបឋមជាតិទៅវិញជួនកាលយល់បឋមជាតិមកជាឧបចារៈជាតិទៅវិញបឋមជាតិនេះបានន័យថាជាតិនឹងវាឡើងអបណាហើយណែវាមានសភាពអបណាកើតឡើងហើយបឋមឈាននេះណែចំណាយឧបចារៈឈាននេះយកត្រឹមកិរិយាបាននៅឧបចារៈចិត្តដែលវាត្រឹមអែបអបណាប៉ុណ្ណោះហើយយើងនឹងរៀនបន្តនៅក្នុងមជ្ឈិមបើសិនជាបានបឋមនឹងហើយលោកយាយខ្លះចេះតែចង់ហួសបើរៀនមិនចេះតែចង់ឲ្យបានឆាប់ដល់អាដាមទៅទៀតបើប៉ុណ្ណឹងមានអាដាមនោះខំរៀនច្រើនប៉ុន្តែវាអត់ត្រូវយើងអត់បានដឹងថាគោលដៅនឹងកម្មវិធីរបស់យើងសិក្សាតាមលំដាប់ត្រឹមណាត្រឹមណាដល់តែយើងអត់បានយល់ច្បាស់នៅក្នុងឧបចារឈាននេះមានអង្គ5ដូចបឋមឈានដែរប៉ុន្តែខុសខ្លាយថងថាបឋមឈានគឺជាសភាពចិត្តនឹងចំណាយឧបចារឈាននឹងដែរប៉ុន្តែមិននឹងជាប្រក្រតីទេការត្រឡប់នៅខុសគ្នាត្រឹមប៉ុណ្ណឹងណាយើងបានដឹងហើយបឋមឈានឧបចារឈានយូរហើយប៉ុន្តែនិយាយខ្លះគឺនៅមានការឆ្ងល់អញ្ចឹងខ្ញុំកណាអាត្មានេះគ្រាន់តែប្រគេនត្រឹមប៉ុណ្ណេះដើម្បីឲ្យបានដឹង
នៅពេលណាដែលយើងបានឃើញនៅអាសត់នឹងហើយយើងត្រូវធ្វើម៉េចនេះដែលមានសេចក្តីបរិសុទ្ធពីជាខាងដើមហើយសិលវិសុទ្ធចិត្តវិសុទ្ធហើយទៅណាបានកម្មដ្ឋានអាសត់នឹងហើយហើយទៅណាចូលទៅវិបស្សនានេះផ្លង់សិលវិសុទ្ធចិត្តវិសុទ្ធជាឬក៏របស់វិបស្សនាពិចារណាណាអាសត់នឹងអីជារូបអាសត់បែកធ្លាយមិនទៀងតបងហើមប៉ោងមកពណ៌ខៀវខ្ទុះហូរហូតដល់ដាច់ពាក់កដាខ្លួនឃើញទេវាអត់អត់ប្រកដីទេឃើញនៅអនិច្ចសញ្ញាសង្កល់នៅអត្តភាពគឺអសត់នោះមិនទៀងនេះចូលទៅក្នុងវិបស្សនារូបមិនទៀងអសត់នោះគឺជារូបរបស់យើងគ្រប់គ្នាដែលនឹងបែកធ្លាយមានអាការៈមិនទៀងប្រែប្រួលដូចគ្នាអញ្ចឹងនេះចូលទៅកាន់វិបស្សនានៅពេលដែលចូលទៅកាន់ការមិនទៀងឃើញសេចក្តីទុក្ខទោសដែលជាការឲ្យផលមកឃើញនៅអត្តភាពនោះគ្មានខ្លឹមសារឃើញថាអត្តភាពគឺអសត់នោះកើតឡើងកបាយធ្លាយអស់ទៅសូន្យទៅទីបំផុតនេះមកដល់នេះអតិកម្មអសត់ដែលសល់តែរាងឆ្អឹងអរតរាយឃើញទេអស់ទៅសូន្យទៅអត់មានសល់អ្វីទាំងអស់អញ្ចឹងរូបរាងកាយរបស់យើងក៏ដូចគ្នាចុងដែរអញ្ចឹងចម្រើននឹងដើម្បីលះបង់នៅតម្រេចនៅក្នុងខណ្ឌទាំង5ផងលះបង់នៅតម្រេចដែលកើតឡើងព្រោះសេចក្តីចម្ពាក់ដោយសង្កល់នៅអត្តសញ្ញាផងដោយយកនៅវិបស្សនាបញ្ញាជាទីខាងចុងនៃការបដិបត្តិក្នុងកម្មដ្ឋានទាំង10នេះអញ្ចឹងក្នុងកម្មដ្ឋានទាំងអស់នៅពេលដែលបានស្ងប់ចិត្តហើយបានវិសុទ្ធិពីហើយគឺចូលក្នុងវិបស្សនាត្រូវយកវិបស្សនាយកមកពិចារណាដូចគ្នាក្រាន់តែខុសកម្មវិធីក្រាន់តែខុសវិធីសាស្ត្រនៃការចម្បានប៉ុណ្ណឹងឯងប៉ុន្តែនៅក្នុងផ្លូវបដិបត្តិគឺដូចគ្នានេះដែលមានផ្លង់ការបដិបត្តិមានផ្លង់នេះជាគោលនៅក្នុងកម្មដ្ឋានទាំង40នៅផ្លង់នេះក្តារគៀននេះដែលយើងមានគ្រប់ដៃហើយដល់ម៉ោងនៅតែយូរដែរចា៎នេះគឺនៅក្នុងប្លង់នេះឯងដែលយើងត្រូវសិក្សាត្រូវស្គាល់ទៅតាមលំដាប់នៃឋានៈកុសលផងដែរនេះនៅក្នុងនេះសុភាពចិត្តជាកាមាវចរៈកុសលបានន័យថាសភាពចិត្តដែលនៅញាប់ញ័រសភាពចិត្តដែលនៅញាប់ញ័រនៅការរលត់នៅប្រែប្រួលនឹងឯងជាកាមវចរៈកុសលហើយនៅក្នុងការចម្រើនក្នុងអាសត្វកម្មដ្ឋានក្តីហើយអាការៈ32នេះក៏ដូចគ្នាចំដែរគឺពិចារណានៅក្នុងកាយកតាសតិបានន័យថាសតិរលឹកនៅកាយក្នុងកាយរលឹកនៅអាការៈ32ដែលមានសក់រោមក្រចកខ្មែងស្បែកសាច់សរសៃលោកយាយខ្លះច្រើនទៅដល់ពេលដែលឃើញនៅក្នុងទាំងអស់នេះបាទសក់មិនស្ូវអីទេបើតាមសិលឹងភាពជាក់ស្ដែងណាអាសក់មិនស្ូវអីព្រោះអីវាហើមប៉ោងມັນជាទីពេញចិត្តມັນជាទីគាប់ចិត្តយ៉ាប់ជាងគេរឿងអាការៈ32នឹងកសិននៅពេលដែលចម្រើនគេសាសក់ធ្វើនៅបរិកម្មអនិមិត្តគេសាប្រកបឡើងចាប់ដើមកំណត់សម្គាល់ឲ្យទៅ
ៅជាឧបហនិមិត្តប្រកបក្នុងភ្នែកតាមចិត្តពិចារណាដោយបរិកម្មជីវន្តរហូតទៅដល់ជាអនុឡោមបដិឡោមទៅបានទៅជាបដិភិកនិមិត្តជួនកាលនៅពេលហ្នឹងផ្លេចវិបស្សនាអស់ផ្លេចយ៉ាងម៉េចបានសក់ឲ្យសក់រីករួមធំតូចស្រាប់តែជីសក់ហោះរបស់អីហោះទៅនេះហោះទៅនោះហោះចុះហោះឡើងហ្នឹងឯណាអាត្មាលើកនិយាយខ្លះគាត់អួតចឹងអូខ្ញុំជីសក់សក់ហោះហោះកាត់ភ្នំនេះហោះកាត់ភ្នំនោះហោះចុះហោះឡើងអស់សាងធ្លាក់កដុកណាធ្លាក់កដុកកម្មដ្ឋាននេះនិយាយណាមិនមែនឲ្យយើងចម្រើនជីហោះទេនេះឋិតនៅក្នុងវិបស្សនូបកលេសណាអត់ត្រូវទេហើយអួតតែពីរឿងជីទៅឃើញនេះទៅឃើញនោះតើអារម្មណ៍កម្មដ្ឋានហ្នឹងនៅត្រង់ណាលះបង់ចោលអស់ហើយលែងឃើញអានិច្ចំទុក្ខអនត្តាក្នុងអត្តភាពហើយនៅពេលនោះគិតតែពីដើមមើលនេះមើលនោះយូរយូរថាខ្លួនឯងយ៉ាងម៉េចព្រះអរហន្តឯងខ្ញុំចេះហោះណាព្រះអរហន្តបានជាអនាគាមីបុគ្គលខ្ញុំបានសម្រេចញាក់ផលជួនកាលថាបានដល់និរោធទៀតតែដល់ប៉ុណ្ណឹងនេះគឺជាសេចក្តីខកណាហើយដល់តែយើងជាគ្រូយើងអត់បានដឹងហ៎បានតែសិស្សចំណងកើតចឹងហោះចឹងអើទៅទៀតឲ្យវាចាស់ខ្លាទៀតខំហោះទៀតព្រោះតែបញ្ជូនថែមទៀតនឹងទៅហ្មងទៅទាំងអស់គ្នាណាអត់មានតែឃើញលះចោលគំយោអត់មានប្រាប់សិស្សអញ្ចឹងមានតែឲ្យខំទៅទៀតនៅក្នុងការចម្រើននេះអត់មានធ្វើអញ្ចឹងទេលោកយាយណាអាការៈ32នេះត្រឹមតែឲ្យឋិតនៅក្នុងបដិភាកនិមិត្តត្រឹមតែរីករួមធំតូចអាចឲ្យវាកោជាកំណរបានប្រមូលមកនៅនឹងមុខចេញទៅឆ្ងាយមកប្រកបនឹងមុខមើលឲ្យច្បាស់នៅលក្ខណៈសំខាន់ពណ៌សម្បល់និងបដិកលភាពនិងការបាយឆ្លេងនៃសក់នោះនេះនេះចូលក្នុងនេះទេបានត្រូវអត់មានតែជីហោះទៅនេះជីហោះទៅនោះទេអញ្ចឹងបាននៅក្នុងការចម្រើនអាណាបើនៅកាយកតាសតិគ្រូតែងឲ្យចម្រើនយ៉ាងម៉េចឃើញសក់កាលណាឲ្យរីករួមធំតូចក៏ជាដំបូកឬក៏ភ្នំឲ្យរីករួមហើយឲ្យទៅចិត្តមកឆ្ងាយហើយឲ្យឃើញនៅពណ៌សម្បល់ពណ៌សម្បល់មានប្រមាណណាមាន3ពណ៌ពណ៌ខ្មៅទុំដែងពណ៌សយើងអត់បានពិចារណាគឺយើងអត់បានឃើញនៅលក្ខណៈនោះទេពណ៌ដំបងវាខ្មៅយូរទៅវាទុំដែងយូរទៅវាសដូចយើងអញ្ចឹងសក់យើងហ្នឹងឃើញលក្ខណៈបែបគ្នាទៅរូបនេះដំបងឃើញខ្មៅទេអត់ពីខ្មៅរៀងទុំដែងឥឡូវសគ្រប់គ្នាទេឃើញទេដើម្បីឲ្យឃើញលក្ខណៈរូបបែបគ្នាតែយើងបានឃើញបន្លែរាជីហោះទៅបាត់ទៅហើយនោះបានតែឃើញអត់ឃើញទេចឹងវាខុសនៅក្នុងអារម្មណ៍នៃការចម្រើនក្នុងកាយកតាសតិនេះខុសនេះប្រយ័ត្នខុសមែនទេនេះគ្រាន់តែជាការបញ្យលឲ្យដឹងអំពីផ្លូវបដិបត្តិក្នុងអាការៈ32នេះប្រយ័ត្នលងណាហើយតែ
ខុសផ្លូវហើយចូលយូរយូរទៅអានឹងជាប់មែនតើហើយប្រយ័ត្នចម្រើនមន្តរនពីងតរខ្មោចព្រៃវិសាចខុសផ្លូវហ៎អញ្ចឹងត្រូវប្រយ័ត្ននឹងព្រំដែនត្រឹមប៉ុណ្ណឹងក្នុងការចម្រើនអញ្ចឹងចម្រើនពីសោះរហូតដល់ទឹកម៉ូតចប់ទឹកម៉ូតនឹងជាអានឡោមទៅហើយបដិឡោមមកវិញបជាបដោយអញ្ចឹងបានសូត្រនាការៈ32សូត្រតាំងបជាផងសូត្រទាំងបដោយផងនៅកន្លែងខ្លះខ្ញុំកណាអាត្មាធ្លាប់ដឹងគេយកអាការៈ32ហ្នឹងយកទៅសូត្រគុំធៀបមកសុំទឹកម្ដងមកនឹងសូត្រផងនិយាយច្រើនពេកគោកម្មដ្ឋានខ្លះលោកខ្លះលោកយកទៅសូត្រគុំធៀបគេឈឺគេយកអាការៈ32យកទៅសូត្រគុំបជាបដោជាអនឡោមបដិឡោមដើម្បីឲ្យគេជាដើម្បីឲ្យវាប្រកែនេះយកទៅប្រើអញ្ចឹងអត់ត្រូវទេធម៌នេះជាធម៌ដែលយើងចម្រើនអញ្ចឹងបើរៀនចាំទាំងសូត្របដោទៅឲ្យបជាមកវិញព្រោះការចម្រើនហ្នឹងចម្រើនពីសក់រោមកញ្ចក់ក្នុងស្បែករហូតទៅដល់មោតតន្តេទឹកមោតចាប់ចម្រើនពីមោតតន្តេទឹកមោតមកដល់កេសាវិញដាប់តាន់និយាយដាប់តាន់និយាយឆ្លប់ចម្រើនគឺឆ្លប់ដឹងហើយចំណែកប្រគុណម្ចាស់មិនតាន់បានចម្រើនគឺក៏មិនតាន់ដឹងខ្លះខ្លះផងដែរហ្នឹងរឿងការចម្រើនហ្នឹងនៅពេលចម្រើនពង្រប់ចប់នៅការៈ32នោះត្រូវចូលទៅកាន់វិបស្សនាដូចគ្នាចឹងដែរណាពិចារណាលះបង់ឲ្យឃើញនៅអាការៈ32នោះនៅក្នុងអត្តភាពមានស្បែកជាគ្រឿងហុំពាក់ប្រៀបដូចជាតីសម្រាប់ច្រកនៅវត្ថុគ្រប់មុខគឺអាការៈ32ឃើញបដិកូលភាពពោះពើមរអាមក្នុងសក់រងកញ្ចក់ឆ្មេងស្បែកឃើញនៃការបែកគ្នារបស់រូបនឹងមិនទៀងជាទុក្ខអនត្តានេះក្នុងខ្លងនៃវិបស្សនាបញ្ញាជាខាងចុងកុំភ្លេចវិបស្សនាបញ្ញាជាខាងចុងតាវង្វេងផ្លូវហើយតរវិបមិនគឺសាវិអង្អងអាណាគឺព្រះកੰរណាទាំងថ្មីថ្មីអេវាំងបាញ់ចំសង្ខាមថ្លៃតែមានអត្ថន័យខ្លឹម